ស្វាគមន៍សាជាថ្មីអ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីអញ្ចឹងឥឡូវនេះសូមធ្វើការបង្ហាញតទៅនឹងកន្លែង audio កន្លែងសំឡេងហ្នឹង audio ភាសាអង់គ្លេសតែខ្មែរយើងហៅថាសំឡេងហ្នឹងអញ្ចឹងយើងចូលកន្លែងសំឡេងហ្នឹងមកកន្លែងទី1នេះ sound នេះគឺជា sound យើងអាចជ្រើសរើសទៅឬក៏យើងចុច search ក៏បានហើយកន្លែងនេះកន្លែងTikTok original sound អញ្ចឹងយើងចុចកន្លែងនេះទៅយើង connect ជាមួយ TikTok ទៅសំឡេង TikTok វិញប្រត់ចូលមកហើយមួយទៀតកន្លែងនេះរូបសញ្ញា folder ដូច computer ហ្នឹងកន្លែងនេះសម្រាប់យើងយកសំឡេងចេញមកពីវីដេអូឬក៏សំឡេងរបស់យើងនៅក្នុងទូរស័ព្ទអញ្ចឹងឧទាហរណ៍ខ្ញុំចង់យកពីវីដេអូខ្ញុំចុចលើវាមកនេះកន្លែងនេះចុចមកអញ្ចឹងនេះវីដេអូរបស់យើងចង់យកសំឡេងមួយណាអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសទេឥឡូវខ្ញុំសូមធ្វើការចុច back មកវិញខ្ញុំអត់ជ្រើសរើសទេចុច back មកហើយកន្លែងនេះសម្រាប់ sound នៅក្នុង memory ទូរស័ព្ទដៃរបស់យើងហ្នឹងហើយកន្លែងនេះវីដេអូនៅក្នុងទូរស័ព្ទដៃរបស់យើងអញ្ចឹងមិនថាយើង download ឬថាយើងយកមកពីណាទេឲ្យតែវីដេអូនៅក្នុងទូរស័ព្ទដៃរបស់យើងចុចមកវាបានទាំងអស់កន្លែងនេះ sound ក៏អញ្ចឹងដែរមិនថាអ្នកទាំងអស់គ្នាយកមកពីណាឬមកពីណីយកមកគឺនៅក្នុងទូរស័ព្ទដៃរបស់យើងនេះគឺជា sound មិនថា download មិនថាស្អីមកពីណាថតខ្ញុំចុចមកវា play នេះចឹងចុច stop វាវិញហើយកន្លែងនេះ recommend sound យើងមើលទៅមានន័យថា sound គេពេញនិយមប្រើនៅក្នុង CapCut ហ្នឹងចឹងចុចមក play នេះ sound នេះខ្លះចឹងវាមានច្រើនហើយកន្លែងនេះសម្រាប់យើងភ្ជាប់គណនីរបស់យើងមួយស្អីហ្នឹងវាមាន sound ណានេះ sound ខាងលើនេះចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសយកមួយណាក៏បានដែរហ្នឹងតើតោហ្នឹងតើតោនេះ sound តើតោនឹងសំឡេងដែលយើងចង់យកពីក្នុងទូរស័ព្ទដៃរបស់យើងក៏បានក្រៅ TikTok ក៏បានឬក៏ Telegram បានពីវីដេអូក៏បានហើយកន្លែងនេះសម្រាប់ check copyright អញ្ចឹងបើសិនជាសំឡេងហ្នឹងយើងយកមកដាក់ក្នុងវីដេអូរបស់យើងចុច check មើលទៅវាមានជាប់ copyright ឬក៏អត់ហើយកន្លែងទី3នេះតើទៅនឹង sound effect អញ្ចឹងយើងចុចមកវាមានច្រើនវាមានតើទៅនឹងការវាយតើទៅនឹងស្អីគេហៅថា sound effect ហ្នឹងយើងចង់លេង style ដើម្បីឧទាហរណ៍នេះយើងចុច play មកនេះអានេះតើទៅនឹងអីគេតើទៅនឹង sound អញ្ចឹងអ្នកទាំងអស់គ្នាចុចស្រាវជ្រាវមកសំឡេងវាមានច្រើនអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញប៉ុណ្្នឹងឯងអាហ្នឹងតើទៅនឹង sound effect ហើយកន្លែងនេះ external sound ក៏ដូចខ្ញុំបានប្រាប់មុនអញ្ចឹងគឺយើងអាចទាញយកសំឡេងក្នុងទូរស័ព្ទដៃរបស់យើងហ្នឹងជាវីដេអូក៏បានជាសំឡេងក៏បានតែយើងចង់យកតែនេះជាវីដេអូអញ្ចឹងសូមធ្វើការ back មកវិញអាហ្នឹងវាស្តៀងនឹងអានោះដែរហើយមួយទៀតតើតើនឹង record នេះគឺយើងតើតើនឹងថតសំឡេងយើងខាងក្រៅថាយើងធ្វើការបរិយាយថតវីដេអូនេះជាវីដេអូរឿងចោះយើង mode សំឡេងវាហើយយើងបរិយាយហើយយើងចុច record មកយើងប្រើសំឡេងខាងក្រៅសម្រាប់បញ្ចូលបើយើងថតហើយចុចកន្លែង text នេះមកអញ្ចឹងឧទាហរណ៍ខ្ញុំចង់បានសំឡេង sound effect មួយឧទាហរណ៍កន្លែង laugh sound នេះមកអញ្ចឹងយើងយកហ្នឹងយើងចុចកន្លែងនេះអូខេចុចមកហ្នឹងសំឡេងហ្នឹងវាចូលមកនេះហ្នឹងតើតើនឹង sound ពេលយើង select ដល់រូបភាពវាចេញចូលកន្លែង edit នេះ auto កន្លែង edit នេះអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងដែរហើយសូមបញ្ជាក់កន្លែងedit នេះមួយទៀតកន្លែង edit អីកន្លែង add media file នេះចូលកន្លែងហ្នឹងមកអ្នកទាំងអស់គ្នាចុចកន្លែងជ្រើសរើសកន្លែងសញ្ញាព្រួញយកក្រោមមក
អាហ្នឹងសម្រាប់យករូបភាពឬក៏វីដេអូចេញពីទូរស័ព្ទដៃរបស់យើងវាមានស្អីខ្លះនេះអញ្ចឹង social media ស្អីឬក៏កាមេរ៉ា Telegram ស្អីយើង screenshot អីហ្នឹងវាមានបង្ហាញនៅក្នុងហ្នឹងទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាជ្រើសរើសមកថតចង់បានរូបភាពចេញពីកាមេរ៉ាចុចកន្លែងកាមេរ៉ានេះមកអញ្ចឹងរូបភាពនៅក្នុងកាមេរ៉ាដែលយើងបានថតទាំងប្រមាណវាចូលនៅក្នុងវាបង្ហាញយើងឲ្យថតខ្ញុំចុចអញ្ចឹងមកនេះវាបង្ហាញតទៅនឹងកាមេរ៉ាអញ្ចឹងខ្ញុំសូមបន្ថែមអាហ្នឹងតទៅរូបភាពឬក៏អានេះវីដេអូអញ្ចឹងយើងជ្រើសរើសយកមកវាមានកន្លែងជ្រើសរើសដូចគ្នាអញ្ចឹងវាមានរូបភាពមានវីដេអូដូចគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបន្តិចអរគុណច្រើនអ្នកទាំងអស់គ្នាបានទស្សនាវីដេអូនេះយើងនឹងជួបវីដេអូថ្មីនៅពេលក្រោយបន្តទៀតអរគុណច្រើន